ត្រួតពិនិត្យស្នងជនជាទីគោរពនៅពេលនេះសូមអញ្ជើញលោកអ្នកតាមដានទេសនាព័ត៌មានរបស់ទ្រូទូបាយ័នជាបឋមយើងខ្ញុំសូមជម្រាបជូនពីព័ត៌មានក្នុងប្រទេសនៅមន្ទីរពេទ្យព្រះអង្គឌួងមានបើកកម្មវិធីបណ្ដុះបណ្ដាលសតវិជ្ជានិងវគ្គការត្រជាក់នៅមន្ទីរពេទ្យព្រះអង្គឌួងមានបើកកម្មវិធីបណ្ដុះបណ្ដាលសតវិជ្ជានិងវគ្គការត្រជាក់ដែលប្រវត្តិទៅពីថ្ងៃទី22ដល់ថ្ងៃទី28ខែមករាក្រុមការឧបត្ថម្ភរបស់អង្គការ
ដែលបានបង្រៀនដល់សិស្សនិស្សិតនៅក្នុងសាលារៀនដែលបានបង្រៀនដល់សិស្សនិស្សិតនៅក្នុងសាលារៀនដែលបានបង្រៀនដល់សិស្សនិស្សិតនៅក្នុងសាលារៀនដែលបានបង្រៀនដល់សិស្សនិស្សិតនៅក្នុងសាលារៀនដែលបានបង្រៀនដល់សិស្សនិស្សិតនៅក្នុងសាលារៀនដែលបានបង្រៀនដល់សិស្សនិស្សិតនៅក្នុងសាលារៀនដែលបានបង្រៀនដល់សិស្សនិស្សិតនៅក្នុងសាលារៀនដែលបានបង្រៀនដល់សិស្សនិស្សិតនៅក្នុងសាលារៀនដែលបានបង្រៀនដល់សិស្សនិស្សិតនៅក្នុងសាលារៀ
ដែលបង្កើតឲ្យមានមន្ទីរពិសោធន៍វាកាត់នៅលើឆ្អឹងមនុស្សផ្ទាល់ដើម្បីឲ្យការវាកាត់លើផ្នែកត្រជៀកនេះកាន់តែស៊ីជម្រៅលោកវិជ្ជាមណ្ឌិតលោកលីខៀងប្រធានមន្ទីរពេទ្យព្រះអង្គឌួងបានមានប្រសាសន៍ថាមន្ទីរពេទ្យព្រះអង្គឌួងបានបើកបន្ទប់ពិសោធន៍មួយហៅថាតាមបរាបូនដែលនៅស្រុកខ្មែរយើងមិនដែលមានទេនេះគឺជាលើកទី1ហើយរបស់ប្រទេសកម្ពុជាដែលការងារនេះឧបត្ថម្ភដោយអង្គការ Impact Cambodia ការមានបន្ទប់ពិសោធន៍តាំងបរាបូនបានធ្វើឲ្យវិស័យសុខាភិបាលជាពិសេសផ្នែកត្រជៀកកាន់តែមានការរីកចម្រើនខ្លាំងនៅកម្ពុជាលោកបានសង្កត់ធ្ងន់ថាសកម្មភាពការងារទាំងនេះរបស់មន្ទីរពេទ្យព្រះអង្គឌួងគឺស្របនឹងគោលនយោបាយរបស់រដ្ឋាភិបាលកម្ពុជាចំពោះវិស័យសុខាភិបាល